រុស្ស៊ីប្រកាសពីមហិច្ឆតាបង្កើនកម្លាំងយោធារបស់ខ្លួនរហូតដល់1,500,000នាក់ក្រោយបាក់ទ័ពយ៉ាងសន្ធឹកសន្ធាប់នៅអ៊ុយក្រែនសារព័ត៌មាន Associated Press ចេញផ្សាយនៅថ្ងៃទី22ខែធ្នូឆ្នាំ2022បានឲ្យដឹងថាប្រទេសរុស្ស៊ីកាលពីថ្ងៃពុធបានប្រកាសពីផែនការមហិច្ឆតានៅក្នុងការបង្កើនកម្លាំងយោធារបស់ខ្លួនពី1,000,000 ទៅ 1,500,000នាក់និងបង្កើនអង្គភាពថ្មីជាច្រើនដែលជាការប៉ុនប៉ងដើម្បីពង្រឹងកងកម្លាំងដែលបានបាត់បង់សន្ទុះនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនប្រមុខយោធារុស្ស៊ីបានលើកឡើងពីផែនការរបស់អង្គការ NATO នៅក្នុងការបញ្ចូលហ្វាំងឡង់និងសុយអែតដែលជាកត្តាមួយនៅក្នុងការកសាងយោធារបស់ទីក្រុងមូស្គូរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកសេហ្គេយ សេហ្គូបានប្រកាសការពីថ្ងៃពុធថាប្រទេសនេះត្រូវការកងកម្លាំង1,500,000នាក់ដើម្បីធានាការបំពេញកាតព្វកិច្ចភារកិច្ចនានាដើម្បីធានាសន្តិសុខរបស់រុស្ស៊ីបច្ចុប្បន្នយោធារុស្ស៊ីមានទាហានប្រហែល10,000នាក់បើធៀបទៅនឹងកងកម្លាំងរបស់ចិនដែលមាន20,000នាក់និងកម្លាំងយោធាអាមេរិកប្រហែល10,400,000នាក់ក្នុងនោះឥណ្ឌាក៏មានទាហាន10,400,000នាក់ផងដែរកាលពីមុនវាមានកម្លាំងបានចាត់ទុកទំហំយោធារបស់ខ្លួនគឺគ្រប់គ្រាន់សម្រាប់ជ័យជំនះយ៉ាងឆាប់រហ័សលើអ៊ុយក្រែនប៉ុន្តែការករណីនេះបានផ្លាស់ប្ដូរជាខ្លាំងបន្ទាប់ពីត្រូវបានបំផ្លាញដោយការតស៊ូរបស់អ៊ុយក្រែនចាំពេលមានសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនប្រទេសទាំងពីរគឺបានរក្សាការសម្ងាត់យ៉ាងតឹងរ៉ឹងទៅលើចំនួនស្លាប់និងរងរបួសយោធារបស់ពួកគេយោធារុស្ស៊ីចុងក្រោយនេះគឺបានរាយការណ៍ពីការបាត់បង់ទាហានប្រយុទ្ធរបស់ខ្លួននៅក្នុងខែកញ្ញាដែលមានចំនួន 5,937 នាក់ត្រូវបានសម្លាប់ប៉ុន្តែលោកខាងលិចបានប៉ាន់ស្មានថាទាហានរុស្ស៊ី100,000នាក់គឺបានស្លាប់និងរងរបួសចាប់តាំងពីការឈ្លានពានបានចាប់ដើមគូបញ្ជាក់ផងដែរថារឿងនេះគឺបានកើតឡើងបន្ទាប់ពីរុស្ស៊ីបានប្រឈមមុខនឹងការខាត់បងលើសមរភូមិនៅក្នុងប្រទេសអ៊ុយក្រែនក្នុងរយៈពេលប្រមាណខែថ្មីថ្មីនេះខណៈដែលមន្ត្រីអ៊ុយក្រែនបានព្រមានថារុស្ស៊ីកំពុងត្រៀមខ្លួនសម្រាប់ការវាយលុករដូវរងាជាថ្មីនៅប្រមាណខែដំបូងនៃឆ្នាំ2023ក្នុងខែសីហាលោកពូទីនបានបញ្ជាឲ្យបង្កើនទំហំយោធារុស្ស៊ីដល់1,150,000នាក់ដោយចាប់ផ្ដើមពីថ្ងៃទី1ខែមករាហើយនៅក្នុងខែកញ្ញាលោកបានបញ្ជាឲ្យមានការឆ្លាក់ទ័ពបំរុងចំនួន300,000នាក់ដើម្បីជំរុញការឈ្លានពានរបស់លោកនៅក្នុងប្រទេសអ៊ុយក្រែនការប្រយុទ្ធគ្នាឥឡូវនេះគឺបានបដោតយ៉ាងសំខាន់នៅភាគខាងកើតអ៊ុយក្រែនដូចជាតំបន់បាក់មូតដែលជាទីក្រុងក្នុងតំបន់ដូណេសដែលទាហានអ៊ុយក្រែនជាច្រើនសប្តាហ៍បានព្យាយាមការពារកិច្ចខិតខំប្រឹងប្រែងរបស់រុស្ស៊ីដើម្បីគ្រប់គ្រងទឹកដីដែលលោកពូទីនបានបញ្ចូលក្នុងរដូវស្លឹកឈើជ្រុះនេះទីក្រុងមូស្គូក៏បានបើកការវាយប្រហារដោយមីស៊ីលនៅទូទាំងប្រទេសអ៊ុយក្រែនរួមទាំងនៅតំបន់ដែលនៅឆ្ងាយពីជួរមុខផងដែរការវាយប្រហារនេះបានបដោតសំខាន់លើហេដ្ឋារចនាសម្ព័ន្ធធម្មពលរបស់អ៊ុយក្រែនយ៉ាងច្រើនដើម្បីផ្តាច់ចរន្តអគ្គិសនីទឹកខណៈរដូវរងាចូលមកដល់ផងដែរអាមេរិករៀបចំកញ្ចប់លុយមហាសាលសម្រាប់ជួយអ៊ុយក្រែនយកជ័យជំនះលើសង្គ្រាមរបស់រុស្ស៊ីចាប់តាំងពីសង្គ្រាមរបស់ក្រុងមូស្គូបានផ្ទុះឡើងកាលពីថ្ងៃទី24ខែកុម្ភៈនោះពិភពលោកបានផ្តល់ការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើជំនួបរវាងមេដឹកនាំនៃប្រទេសទាំងពីរនេះហើយក៏មានមនុស្សជាច្រើនងឿងឆ្ងល់ថាតើសហរដ្ឋអាមេរិកបានផ្តល់គ្រឿងយុទ្ធឧបករណ៍និងលុយប៉ុន្មានសម្រាប់ក្រុងគៀវប្រយុទ្ធតស៊ូការពារទឹកដីនិងសេរីភាពរបស់ពួកគេសារព័ត៌មានយោធា1945បានចេញផ្សាយកាលពីថ្ងៃប្រហ័សទី22ខែធ្នូថាបើតាមបណ្ដាញផ្សព្វផ្សាយនានារបស់សហរដ្ឋអាមេរិកបានរាយការណ៍ថាលោក Volodymyr Zelensky ប្រធានាធិបតីអ៊ុយក្រែនកាលពីថ្ងៃពុធបានជួបជាមួយនឹងសមភាគីសហរដ្ឋអាមេរិកលោក Joe Biden និងក៏មានជំនួបនៅក្នុងសម័យប្រជុំសភារបស់សហរដ្ឋអាមេរិកផងដែរប៉ុន្តែក៏បំណងដ៏សំខាន់នៃដំណើរទស្សនកិច្ចនេះត្រូវគេដឹងយ៉ាងច្បាស់ថាគឺដើម្បីទទួលបាននៃការគាំទ្រផ្នែកហិរញ្ញវត្ថុនិងយោធាបន្ថែមទៀតសម្រាប់ប្រទេសអ៊ុយក្រែនធ្វើសង្គ្រាមរយៈពេលយូរប្រឆាំងនឹងរុស្ស៊ីចាប់តាំងពីដើមឆ្នាំ2022រហូតមកដល់ពេលនេះសហរដ្ឋអាមេរិកបានផ្តល់ប្រាក់និងជំនួយយោធាមានតម្លៃរាប់ពាន់លានដុល្លារជួយដល់រដ្ឋាភិបាលក្រុងគៀវប៉ុន្តែនៅមុនពេលប្រធានាធិបតីនិងសភាខ្នាតឯកជំរុញបន្ថែមដល់អ្នកបងពុនរបស់អាមេរិកនោះសភាគួរតែទៀមទីឲ្យសិទ្ធិតវិមានពន្យល់ឲ្យបានច្បាស់អំពីរបៀបនៃការរួមចំណែកបន្ថែមទៀតសម្រាប់ការគ្រប់គ្រងដល់ផលប្រយោជន៍ជាតិសំខាន់សំខាន់របស់សហរដ្ឋអាមេរិកបើតាមកម្មវិធីតាមដានការគ្រប់គ្រងអ៊ុយក្រែនរបស់ជាស្ថានខៀលបានឲ្យដឹងថាកត្រឹមថ្ងៃទី20ខែវិច្ឆិការហូតមកដល់ពេលនេះសហរដ្ឋអាមេរិករួមចំណែកជាង50,000,000,000ដុល្លារជួយដល់កិច្ចខិតខំប្រឹងប្រែងនៅក្នុងសង្គ្រាមរបស់ក្រុងគៀវប្រឆាំងនឹងការលុកលុយរបស់រុស្ស៊ីចំណែកវិភាគទានសរុបមកពីបណ្ដាប្រទេសទាំង27ជាសមាជិកសហភាពអឺរ៉ុបគឺមានចំនួន55,000,000,000ដុល្លារ
ប៉ុន្តែប្រទេសដែលចូលរួមវិភាគទានដល់ធំបំផុតតែមួយគត់នៅលើទ្វីបមួយនេះគឺប្រទេសអាល្លឺម៉ង់ដែលផ្ដល់កញ្ចប់ជំនួយរបស់ខ្លួនមានទំហំទឹកប្រាក់ប្រហែល 15,000 លានដុល្លារអាមេរិកជាមួយនឹងការបដិញ្ញាយ៉ាងម៉ឺងម៉ាត់របស់ក្រុងវ៉ាស៊ីនតោនប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីនោះរដ្ឋបាលរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ ไบเดนបានស្នើកញ្ចប់ជំនួយបន្ថែមចំនួន 37,000 លានដុល្លារទៅកាន់សភាដើម្បីបញ្ជូនទៅឲ្យអ៊ុយក្រែនប៉ុន្តែសភារបស់ប្រទេសមហាអំណាចកំពូលមួយនេះថែមទាំងបានកំណត់កញ្ចប់ជំនួយបន្ថែមពីលើនេះលើសពីសំណើរបស់ប្រធានាធិបតីដែលអនុម័តរហូតដល់ 45,000 លានដុល្លារដែលធ្វើឲ្យកញ្ចប់វិភាគទានរបស់អាមេរិកកើនឡើងដល់ជាង 100,000 លានដុល្លារទាំងសហរដ្ឋអាមេរិកអឺរ៉ុបនិងអ៊ុយក្រែនសុទ្ធតែខ្លាចជាប្រធានបទគ្រប់រដ្ឋសម្រាប់អនុញ្ញាតឲ្យក្រុងវ៉ាស៊ីនតោនគៀកស្មាបង្ហាញនៃយ៉ាងច្បាស់លាស់ជាបន្ទុកដ៏ច្បងសម្រាប់ការផ្ដល់មូលនិធិជួយដល់សន្តិសុខអឺរ៉ុបបញ្ហាសន្តិសុខអឺរ៉ុបមិនអាចមានសារៈសំខាន់ខ្លាំងបំផុតសម្រាប់តែសហរដ្ឋអាមេរិកច្រើនជាងបណ្ដាប្រទេសនៅទ្វីបអឺរ៉ុបនោះឡើយសហរដ្ឋអាមេរិកអាចជួនពអ៊ុយក្រែនឲ្យទទួលបានជ័យជំនះហើយគាំទ្រពួកគេយ៉ាងខ្លាំងជាមួយនឹងផ្នែកហិរញ្ញវត្ថុនិងយុទ្ធសាស្ត្រសំខាន់ប៉ុន្តែដរាបណាសភានិងសិទ្ធិវិមានមានសុឆន្ទៈចង់ផ្ដល់ប្រាក់ទាំងនោះទៅឲ្យអ៊ុយក្រែនហើយសភាអឺរ៉ុបនឹងនៅតែមានសុឆន្ទៈមិនក្រំតែអង្គុយរងចាំសាទរនឹងទះដៃអបអរលោកសេឡិនស្គីបានថ្លែងនៅក្នុងវីដេអូមួយថាកងទ័ពរបស់គាត់បានប្រគល់ទង់ជាតិអ៊ុយក្រែនដ៏ស្រស់ស្អាតរបស់យើងជាមួយនឹងហត្ថលេខារបស់ពួកគេសម្រាប់យើងបញ្ជូនបន្តទៅកាន់សភានិងប្រធានាធិបតីសហរដ្ឋអាមេរិកអ៊ុយក្រែនមានអំណរគុណចំពោះការគាំទ្រដែលសហរដ្ឋអាមេរិកបាននឹងកំពុងតែផ្តល់ឲ្យរហូតមកដល់ពេលនេះជាមួយគ្នានេះដែរប្រធានាធិបតីអ៊ុយក្រែនបានទទួលស្គាល់ថាជំនួយទាំងនេះនៅតែមិនទាន់គ្រប់គ្រាន់នោះដែរវាជាតម្រុយមួយបង្ហាញថាវាមិនទាន់គ្រប់គ្រាន់នោះទេមេដឹកនាំសហរដ្ឋអាមេរិកបានថ្លែងថាសហរដ្ឋអាមេរិកគាំទ្រដល់ជនជាតិអ៊ុយក្រែនហើយលើពីការអាណិតអាសូរចំពោះបុព្វហេតុរបស់ពួកគេយើងនឹងផ្ដល់ជំនួយជាង50,000លានដុល្លារដោយមានទាំងប្រព័ន្ធបាញ់គ្រាប់រ៉ុកកែតដ៏ទំនើបបំផុតនិងកាំភ្លើងផ្លោងមួយចំនួនគ្រាប់កាំភ្លើងធំទំហំ155មីលីម៉ែត្រជាង1លានគ្រាប់គ្រាប់រំសេវរាប់សិបលានគ្រាប់ផ្សេងទៀតមីស៊ីនិងគ្រាប់រ៉ុកកែតរាប់10,000គ្រាប់ការវឹកវើដល់កងទ័ពអ៊ុយក្រែននិងការកំណត់គោលដៅចារកម្មសម្រាប់ជួយដល់អ៊ុយក្រែនកំណត់អត្តសញ្ញាណនិងការវាប្រហារបំផ្លាញកម្លាំងទាហានរុស្ស៊ីនៅលើសមរភូមិយើងបានធ្វើច្រើនជាបណ្ដាប្រទេសផ្សេងទៀតពោលគឺច្រើនជាងរាប់សិបដងនៃបណ្ដាប្រទេសជាសម្ព័ន្ធមិត្តប្រធានាធិបតីសហរដ្ឋអាមេរិកបានសង្កត់ធ្ងន់ថាបើនិយាយឲ្យខ្លីទៅយើងមិនមែនមានកាតព្វកិច្ចសម្រាប់តែផ្ដល់អ្វីៗដល់អ៊ុយក្រែនប៉ុណ្ណោះទេយើងបានផ្ដល់ប្រាក់យ៉ាងច្រើននិងគ្រឿងសឹករួចមកហើយដែលគ្មានសន្ធិសញ្ញាឬកាតព្វកិច្ចណាមួយសម្រាប់ការបង្ខិតបង្ខំដល់ក្រុងគៀវនោះដែរប្រធានាធិបតីសហរដ្ឋអាមេរិកបានបន្ថែមថាយើងមានបទពិសោធន៍ដ៏ឈឺចាប់ពីអ្វីដែលបានកើតឡើងខណៈធនធានហិរញ្ញវត្ថុនិងយោធារបស់អាមេរិកបានហូរចូលទៅក្នុងប្រទេសមួយផ្សេងទៀតមិនតែទាំងទៅនឹងផលប្រយោជន៍សន្តិសុខជាតិរបស់សហរដ្ឋអាមេរិកដោយគ្រាន់តែជាការរួមចំណែកស្របពេលយើងបានចំណាយប្រាក់អស់ជិត 2,000 លានដុល្លារទៅលើសង្គ្រាមអស់រយៈពេល20ឆ្នាំនៅក្នុងប្រទេសអាហ្វហ្គានីស្ថានហើយយើងគ្មានបានទទួលអ្វីមកវិញសម្រាប់ប្រទេសរបស់យើងនោះឡើយលោក Zelensky និយាយក្តែងក្តែងនៅក្នុងសភាអាមេរិកថាជំនួយរបស់អ្នកមិនមែនជាជំនួយសប្បុរសធម៌ទេតែជាការវិនិយោគប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយនៅថ្ងៃពុធសប្តាហ៍នេះមកនៅសហរដ្ឋអាមេរិកថាជំនួយរាប់ពាន់លានដុល្លារដែលសភាអាមេរិកអនុម័តផ្តល់ឲ្យប្រទេសរបស់លោកដើម្បីប្រយុទ្ធប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីមិនមែនជាជំនួយសប្បុរសធម៌នោះទេប៉ុន្តែជាការវិនិយោគមួយនៅក្នុងសន្តិសុខសកលនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី22ខែធ្នូឆ្នាំ2022លោក Zelensky ធ្វើការកត់សម្គាល់ខាងលើនៅក្នុងពេលថ្លែងសន្ទរកថាទៅកាន់សភាអាមេរិកនៃឱកាសបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកដែលជាដំណើរក្រៅប្រទេសជាលើកដំបូងបំផុតចាប់តាំងពីសង្គ្រាមផ្ទុះឡើងកាលពីថ្ងៃទី24ខែកុម្ភៈមកលោក Zelensky បានគូសបញ្ជាក់ដូចនេះថាលុយរបស់អ្នកមិនមែនជាជំនួយសប្បុរសធម៌នោះទេប៉ុន្តែជាការវិនិយោគមួយដើម្បីសន្តិសុខសកលនិងប្រជាធិបតេយ្យគូសបញ្ជាក់ថានៅចំពោះមុខសភាអាមេរិកលោក Zelensky ក៏បានរំលឹកឡើងវិញផងដែរថាកិច្ចចរចាសន្តិភាពជាមួយរុស្ស៊ីមិនអាចជាការសម្រុះសម្រួលពាក់ព័ន្ធនឹងអធិបតេយ្យនិងបូរណភាពទឹកដីអ៊ុយក្រែនជាដាច់ខាតជាមួយការសង្កត់ធ្ងន់ថាអ៊ុយក្រែននឹងមិនចុះចាញ់ឬចុះញោមនោះទេតែក៏សង្ឃឹមដែរថាគណៈបកទាំងពីររបស់សហរដ្ឋអាមេរិកនឹងបន្តគាំទ្រអ៊ុយក្រែនដាច់នេះសៀវសមិទ្ធរហស្សនាមថាសាតាន់ធូររបស់រុស្ស៊ីចិត្តបានបញ្ចេញមហាតរិទ្ធហើយនៅពេលនេះសង្គ្រាមផ្ទុះថ្ងៃនេះប្រសើរជាងថ្ងៃស្អែកនេះគឺជាសម្ដីចេញពីមាត់ផ្ទាល់របស់លោកប្រធានាធិបតីវ្លាឌីមៀរពូទីន
អំឡុងកិច្ចប្រជុំក្រុមប្រឹក្សានៃក្រសួងការបរទេសរុស្ស៊ីកាលពីថ្ងៃពុធម្សិលមិញនេះលោកវ្លាឌីមៀពូទីនបានមានប្រសាសន៍នៅក្នុងសម្រងសម្ដីដើមបែបនេះថាជាការពិតការប៉ះទង្គិចជាមួយនឹងកងកម្លាំងទាំងនេះនៅអ៊ុយក្រែនគឺជាមិនផុតទេសំណួរគ្រាន់តែនៅត្រង់ថាតើវាកើតឡើងនៅពេលណាតែប៉ុណ្ណោះហើយវាគឺជារឿងមិនអាចប្រកែកបានដែលប្រតិបត្តិការយោធាពិសេសជារឿយៗតែតែមានសោកនាដកម្មនិងបាត់បង់ជីវិតមនុស្សយើងយល់អំពីរឿងនេះច្បាស់ណាស់ប៉ុន្តែដោយសារតែវាជាមិនផុតអញ្ចឹងសង្គ្រាមផ្ទុះឡើងនៅថ្ងៃនេះគឺប្រសើរជាងថ្ងៃស្អែកបរោះខ្លាំងរូបនេះបានបញ្ជាក់សារជាថ្មីថាគោលដៅនៅអ៊ុយក្រែនទីបំផុតនឹងសម្រេចតាមផែនការហើយថាការចំណាយលើយោធាគឺគ្មានដែនកំណត់នោះឡើយពលគឺរដ្ឋាភិបាលរបស់លោកនឹងផ្ដល់អ្វីៗគ្រប់យ៉ាងឲ្យតែកងទ័ពហាមាត់មកលើសពីនេះទៅទៀតលោកវ្លាឌីមៀពូទីនក៏បានប្រកាសផងដែរថារុស្ស៊ីនឹងបន្តអភិវឌ្ឍប្រព័ន្ធមីស៊ីលលឿនជាងសម្លេងដែលរុស្ស៊ីធ្លាប់បានប្រើនៅអ៊ុយក្រែនតទៅមុខទៀតជាពិសេសគឺស្ដេចមីស៊ីលខ្លាំងដែរគេគឺសាប់តាន់ធូនឹងបញ្ចេញមកប្រើប្រាស់នៅពេលឆាប់ៗនេះហើយគណៈអ៊ុយក្រែនក៏ចិត្តបានស្ដេចការពារដែនអាកាសពេត្រុននៅក្នុងពេលឆាប់ៗផងដែរហើយដូច្នេះមានតែរងចាំមើលទេថាតើស្ដេចមីស៊ីលសាប់តាន់ធូនិងស្ដេចខែផតត្រុតមួយណាខ្លាំងជាមួយណាបើថ្ងៃណាមួយបានប៉ះគ្នាមែននោះលោកប្រធានាធិបតីវ៉ូឡូដឺមៀសេឡេនស្គីត្រូវប៉ាន់ហើយនៅពេលនេះខំប្រថុយជីវិតស្កាត់ទៅដល់ផ្ទះអាមេរិកទៅហើយរឿងអីមកវិញដែរទៅទីនោះអ្នកមិននៅឯកាទេអាមេរិកចាំជួយអ្នកជានិច្ចដល់រ៉ាប់ណាអ៊ុយក្រែននៅមានសង្គ្រាមជាមួយរុស្ស៊ីនេះគឺជាសម្ដីចេញពីមាត់ផ្ទាល់របស់លោកប្រធានាធិបតីជូបៃដិនប្រធានាធិបតីចាស់វ៉សាពេញដោយបទពិសោធន៍របស់អាមេរិកគ្រាន់តែលោកសេឡេនស្គីឈានជើងជាន់ទឹកដីអាមេរិកមិនទាន់ស្រួលបួផងនោះលោកជូបៃដិនបានបញ្ជាក់អំពីការផ្ដល់ជំនួយសន្តិសុខថ្មីដែលមានទំហំទឹកប្រាក់ចិត2000លានដុល្លារបាត់ទៅហើយហើយក៏បានសន្យាផ្ដល់ជំនួយចំនួន45000លានដុល្លារបន្ថែមទៀតឲ្យអ៊ុយក្រែនផងដែរឃើញយ៉ាងដូច្នេះលោកសេឡេនស្គីត្រេកអមមិនស្ទើរនោះទេហើយបានថ្លែងអំណរគុណដល់អាមេរិកកាំងអស់ពីចិត្តតែម្ដងសម្រាប់ការគាំទ្រដ៏មហិមាមួយនេះអំឡុងសន្និសីទរួមកាលពីថ្ងៃពុធលោកប្រធានាធិបតីជូបៃដិនក៏បានបញ្ជាក់ផងដែរថាសហគមន៍អន្តរជាតិនឹងនៅតែរួមសាមគ្គីគ្នាជួយគាំទ្រអ៊ុយក្រែនតទៅមុខទៀតហើយថាលោកពូទីនគ្មានបំណងបញ្ឈប់សង្គ្រាមដ៏ព្រៃផ្សៃនោះឡើយបន្ទាប់ពីកិច្ចពិភាក្សានៅសេតាវីមានប្រធានាធិបតីដែលមានវ័យ44ឆ្នាំរបស់អ៊ុយក្រែនរូបនេះបានថ្លែងទៅកាន់សភាអាមេរិកវិញម្ដងហើយនៅពេលនោះលោកបានព្យាករនៅឆ្នាំក្រោយថាចំនួននឹងឈានដល់ចំណុចរបត់ហើយប៉ុន្តែគណៈបដិញ្ញាចិត្តមិនចោះចាញ់លោកបានលើកឡើងថាប្រទេសរបស់លោកត្រូវការអាវុធជាច្រើនបន្ថែមទៀតលោកបានមានប្រសាសន៍នៅក្នុងសម្រងសម្ដីដើមបែបនេះថាយើងមានការភ្លើងធំហើយសូមអរគុណប៉ុន្តែសួរថាវាគ្រប់គ្រាន់ហើយឬនៅដើម្បីបណ្ដេញទៅហ៊ីរូស៊ីចាក់ចេញទៅវិញទាំងស្រុងទាល់តែមានគ្រាប់កាំភ្លើងធំសម្រាប់បាញ់បន្ថែមទៀតហើយសម្រាប់ខែផេត្រូតក៏ដូចគ្នាដែរពេលដំឡើងរួចយើងនឹងប្រាប់លោកប្រធានាធិបតីជូបៃដិនថាយើងប្រកាសជាត្រូវការវាបន្ថែមទៀតជាក់ជាមិនខានពេលបិទសន្ទរកថារបស់ខ្លួនលោកវ៉ូឡូឌីមៀសេឡេនស្គីបានបង្ហាញសមាជិកសភាអាមេរិកនៅទង់ជាតិដែលមានការចុះហត្ថលេខាដោយទាហានដ៏អង់អាចរបស់អ៊ុយក្រែននៅក្នុងទីក្រុងបឺមូតទីដែលលោកបានចុះទៅផ្ទាល់មុនពេលធ្វើដំណើរមកក្នុងទីក្រុងវ៉ាស៊ីនតោនសូមបញ្ជាក់ថាដំណើររបស់លោកសេឡេនស្គីទៅកាន់ទឹកដីអាមេរិកគឺមានការការពារសន្តិសុខខ្លាំងក្លាបំផុតដោយលោកបានធ្វើដំណើរតាមរថភ្លើងទៅកាន់ប៉ូឡូញរួចជាយន្តហោះទ័ពអាកាសរបស់អាមេរិកបន្តទៅកាន់គោលដៅតែម្ដងទីភ្នាក់ងារសារព័ត៌មានរដ្ឋរុស្ស៊ីដែលមានឈ្មោះថា TASS បានរាយការណ៍ថាមេដឹកនាំចិនលោកស៊ីជីនពីងបានជួបជាមួយនឹងអតីតប្រធានាធិបតីរុស្ស៊ីលោកឌីមីទ្រីមីតវេដេវកាលពីថ្ងៃពុធនៅក្នុងទីក្រុងប៉េកាំងជាកន្លែងដែលមេដឹកនាំទាំងពីរបានពិភាក្សាអំពីបញ្ហាអន្តរជាតិរួមទាំងជម្លោះនៅអ៊ុយក្រែនផងដែរក្នុងកិច្ចប្រជុំនោះលោកមីតវេដេវបានលើកឡើងអំពីកិច្ចសហប្រតិបត្តិការខាងឧស្សាហកម្មសេដ្ឋកិច្ចរវាងចិននិងរុស្ស៊ីគណៈដែលលោកស៊ីជីនពីងបានមានប្រសាសន៍អំពីទំនាក់ទំនងកាន់តែស៊ីជម្រៅរវាងប្រទេសទាំងពីរលោកស៊ីជីនពីងបានបញ្ជាក់សារជាថ្មីថាលោកសង្ឃឹមថាភាគីទាំងអស់ដែលជាប់ពាក់ព័ន្ធនៅក្នុងវិបត្តិអ៊ុយក្រែនអាចដោះស្រាយកង្វល់សន្តិសុខតាមរយៈមធ្យោបាយការទូតផងដែរនេះបើយោងតាមភ្នាក់ងាររដ្ឋចិនដែលមានឈ្មោះថាស៊ីនហួទីភ្នាក់ងារសារព័ត៌មានមួយនេះបានបន្ថែមថាលោកមីតវេដូវបានមកប្រទេសចិនគឺតបតាមការអញ្ជើញរបស់បក្សកុម្មុយនីស្តចិនដែលកំពុងតែកាន់អំណាចចំពេលដែលប្រទេសទាំងពីរកំពុងតែមានភាពតានតឹងខ្លាំងជាមួយនឹងអាមេរិកដូចគ្នាកងទ័ពជើងទឹកនៃមហាយកចិននៅរុស្ស៊ីចាប់ផ្ដើមធ្វើសមយុទ្ធរួមគ្នាដែលមានឈ្មោះថាយួនស៊ី2022នៅក្នុងដែនទឹកនៃតំបន់សមុទ្រខាងកើតចាប់ពីប្រជុំកោះស៊ូសានរហូតដល់ទីក្រុងតៃស៊ូនៃភាគខាងកើតនៃខេត្តស៊ីជាងកាលពីថ្ងៃអាទិត្យនៅក្នុងគោលបំណងបង្ហាញឲ្យឃើញអំពីការតាំងចិត្តនិងសមត្ថភាពនៃភាគីទាំងពីរក្នុងការឆ្លើយតបចំពោះការគម្រាមកំហែងសន្តិសុខដែនទឹកដើម្បីរក្សាសន្តិភាពនៅក្នុងតំបន់ក៏ដូចជាពិភពលោកទាំងមូលហើយអ្វីដែលកាន់តែពិសេសនោះគឺដើម្បីពង្រឹងទំនាក់ទំនងយុទ្ធសាស្ត្រចិនរុស្ស៊ីឲ្យកាន់តែស្អិតរមួតនៅក្នុងសម័យកាលថ្មីសមយុទ្ធនេះគឺចាប់ផ្ដើមពីថ្ងៃទី21ដល់ថ្ងៃទី27ខែធ្នូហើយត្រូវបានធ្វើឡើងតាមផែនការប្រចាំឆ្នាំរវាងយោធាចិននិងរុស្ស៊ីប៉ុន្តែវាកើតមានឡើងគាប់ជួរទៅនឹងសង្គ្រាមកំពុងតែផ្ទុះឡើងយ៉ាងក្តៅគគុកនៅអ៊ុយក្រែនលោកវ៉ាងយូនាយកប្រតិបត្តិនៃកងនាវាចម្បាំងចិនបានលើកឡើងថាចិននិងរុស្ស៊ីគឺជាមហាមិត្តជិតខាងដ៏ធំបំផុតហើយទំនាក់ទំនងនៃប្រទេសទាំងពីរនឹងបន្តល្អប្រសើរជាលំដាប់ក្រោយការចងអបបង្ហាញនៃមេដឹកនាំនៃប្រទេសទាំងពីរ
រុស្ស៊ីបដូរយុទ្ធសាស្ត្រថ្មីហើយនៅពេលនេះក្រុមរដ្ឋាភិបាលស៊ីឈ្នូវេកណឺមានបំណងជ្រើសស្ត្រីដែលជាប់ពន្ធនាគារនៅក្នុងប្រទេសរុស្ស៊ីដើម្បីបញ្ជូនប្រយុទ្ធនៅខ្សែត្រៀមជួរមុខក្នុងប្រទេសអ៊ុយក្រែនវិញម្ដងក្រែងកាក់កបជាងមុននេះបើយោងតាមការចេញផ្សាយដែលភ្នាក់ងារសារព័ត៌មានអាចារសារ៉ាលោក Brigohin ដែលជាស្ថាបនិកក្រុមហ៊ុន Wagner បានលើកឡើងថាมันគ្រាន់តែកលៀននៅបឋៈនិងបុគ្គលិកទូរគមនាគមន៍ទេប៉ុន្តែរួមបញ្ចូលទាំង Snapper ស្ត្រីផងដែរព្រោះនរណាក៏ដឹងថាក្រុមទាំងនេះពិតជាគួរឲ្យកោតសរសើរណាស់អំឡុងសូវៀតប្រយុទ្ធក្នុងសង្គ្រាមលោកលើកទី2លោកបានលើកឡើងយ៉ាងដូចនេះពេលឆ្លើយតបទៅនឹងមន្ត្រីរុស្ស៊ីម្នាក់ដែលលើកឡើងថាស្ត្រីនៅក្នុងពន្ធនាគារនៅក្នុងទីក្រុងតាហ្គីលគឺបានស្នើសុំឲ្យរដ្ឋាភិបាលបញ្ជូនពួកគាត់ទៅអ៊ុយក្រែនដើម្បីជួយទប់រុស្ស៊ីនៅទីនោះទន្ទឹមគ្នានោះលោកសឺជីសាគូរដ្ឋមន្ត្រីក្រសួងការពារជរុស្ស៊ីបានលើកឡើងផងដែរថារុស្ស៊ីដាច់ខាតត្រូវតែបង្កើនចំនួនទ័ពស្រួចឲ្យបានឡើងដល់1,500,000នាក់ផងដែរគណៈលោកដឹងស្រេចហើយថាសង្គ្រាមនៅអ៊ុយក្រែននឹងអូសបន្លាយរហូតដល់ឆ្នាំ2023តើទងទៅនឹងជំនួបដែលលោកសេឡែនស្គីទៅកាន់ទីក្រុងវ៉ាស៊ីនតោនជួបជាមួយលោកជូបៃដិនជាលើកដំបូងនឹងស្ថានភាពជារួមនៅក្នុងសង្គ្រាមនេះជូនសំណួរដំបូងទៅកាន់លោករីណាចង់ដឹងអំពីដំណើររបស់លោកសេឡែនស្គីប្រធានាធិបតីអ៊ុយក្រែនដែលទៅជួបលោកបៃដិននៅសហរដ្ឋអាមេរិកនោះតើអាចនឹងពិភាក្សាគ្នាទៅលើចំណុចសំខាន់អ្វីខ្លះដែរបាទបាទតាមប្រពုតិស្និទ្ធជាមួយនឹងអ្នកចំផែនការហើយក៏បានប្រាប់ដល់កម្មសាភូមិសារ៉ុនដូចបានផ្សព្វផ្សាយអំពីដំណើរទស្សនកិច្ចលើកដំបូងរបស់លោកវ៉ូឌីមៀសេឡែនស្គីប្រធានាធិបតីអ៊ុយក្រែនទៅជួបជាមួយលោកបៃដិននៅសេតវិមានគឺមានបំណងសំខាន់មួយចំនួនក្នុងនោះគឺទី1លោកវ៉ូឌីមៀសេឡែនស្គីនឹងគឺចង់ទៅថ្លែងអំណរគុណដោយផ្ទាល់ចំពោះសហរដ្ឋអាមេរិកដែលបានជួយជ្រោមជ្រែងប្រទេសអ៊ុយក្រែនតាំងពីដើមរហូតមកទល់ពេលនេះជាពិសេសមានទាំងជំនួយផ្នែកហិរញ្ញវត្ថុជំនួយមនុស្សធម៌និងជំនួយផ្នែកវិស័យការទូតជាតិថាជំនួយសន្តិសុខគឺសំខាន់ដែលធ្វើឲ្យអ៊ុយក្រែននៅមានលទ្ធភាពក្នុងការវាយបកដណ្ដើមបានដែនដីខ្លះមកវិញពីការគ្រប់គ្រងរបស់រុស្ស៊ីក្នុងនោះក៏លោកអំពីមានការគ្រប់គ្រងអ៊ុយក្រែនបន្ថែមទៀតហើយនៅក្នុងដំណើរនេះដែរលោកលូវីសុនស្គីក៏ថ្លែងទៅកាន់សភាសហរដ្ឋអាមេរិកនៅពេលល្ងាចក្នុងឱកាសនោះគឺត្រូវបានអ្នកវិភាគបានលើកឡើងថាជាឱកាសមួយដែលលោកលូវីសុនស្គីបានបញ្ចុះបញ្ចោឬឲ្យទទូចឲ្យសមាជិកសភាសហរដ្ឋអាមេរិកយល់ថាជំនួយសហរដ្ឋអាមេរិកនេះពិតជាមានសារៈសំខាន់ណាស់ដែលបានដល់មកអ៊ុយក្រែនហើយនឹងប្រើប្រាស់ដោយការទទួលខុសត្រូវក្រៅពីនេះក្នុងកិច្ចពិភាក្សាជាមួយលោកបៃដិនសំខាន់ជាងគេបំផុតគឺការផ្ដល់ជំនួយប្រព័ន្ធការពារដែនអាកាសប៉ាត្រីយ៉ូតដែលត្រូវបញ្ជូនមកឲ្យអ៊ុយក្រែនក្នុងការទប់ទល់នឹងការស្ទាក់ចាប់មីស៊ីលកំទេចមីស៊ីលដែលបានចេញពីរុស្ស៊ីបាលីស្ទិកឬក៏គូសមីសាលកំស៊ីលរងគោលដៅជាដើមហើយក្នុងនោះក៏មានកញ្ចប់ថវិកាបន្ថែមនៅក្នុងជំនួយហ្នឹងគឺ1,800,000 ដុល្លារក្រៅពីនោះក៏នៅមានជំនួយពីស្ថានភាពបន្ទាន់មួយទៀតគឺ800,000 ដុល្លារដែលត្រូវចាត់ទុកថាជាកម្រិតគួរប្រដៅផ្នែកសន្តិសុខនេះគឺជំនួយមួយកញ្ចប់ថ្មីទៀតហើយក្នុងនោះក៏ពិភាក្សាទៅលើបញ្ហាការដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកនិងសមាជិកសភាសហរដ្ឋអាមេរិកកំពុងតែពិចារណាទៅលើវិធានការផ្តល់ជំនួយ45,000,000 ដុល្លារដល់សហរដ្ឋអាមេរិកជួយជ្រោមស្ទួយរដ្ឋាភិបាលអ៊ុយក្រែននៅឯសាតែស្ថានភាពបច្ចុប្បន្នគឺត្រូវរងការបំផ្លាញផ្លាញទឹកគ្រីអស់គ្មានផលប្រយោជន៍សេដ្ឋកិច្ចគ្មានសកម្មភាពសេដ្ឋកិច្ចគ្មានការបងពុនពីអាជីវករពីពាណិជ្ជករអីទេក្នុងប្រទេសអ៊ុយក្រែនអញ្ចឹងហើយនេះជាការដែលជួយទប់ទ្រទុបីជាអ៊ុយក្រែនទទួលបានផលប្រយោជន៍ខ្លះពីការនាំចេញគ្រាប់ធញ្ញជាតិទៅដល់ប៉ុន្តែវាស្ពោះជាចំនួនតិចតួចដោយសារតែការប្រកបរបស់កសិកម្មការធ្វើកសិកម្មហ្នឹងគឺទីលានឬក៏ដីធ្លីដែលធ្វើកសិកម្ម